ពីមួយដំណាក់កាលចូលមួយដំណាក់កាលហើយថ្ងៃនេះគឺមួយដំណាក់កាលទៀតហើយដោយប្រសងញ៉ប់ហើយនិងប្រសងផលដែលគាត់បាននិមន្តមកដល់ស្រុកភូមិមួយកន្លែងហើយស្រុកភូមិហ្នឹងគឺនៅនឹងខាងជើងភ្នំតែម្ដងហើយនៅក្នុងស្រុកភូមិហ្នឹងគឺមានអ្នកចេះមនអាគមហើយសឹងតែគ្រប់គ្នាតែម្ដងដោយសារតែនៅម្ដុំនេះគឺនៅឆ្ងាយពីខាងវត្តអារាម ហើយនៅក្នុងស្រុកភូមិនេះគឺគេមិនជឿទៅលើប្រសាងនោះទេគឺគេជឿទៅលើតែខាងអប័យជំនឿរបស់ខ្លួនគេតែប៉ុណ្ណោះដែលជឿទៅលើអាបធ្មប់និងអរុគអរិយអ្នកតារាប់តែគេឈឺគឺតែងតែអត់បន់ស្រន់ដូចហ្នឹងទៅហើយពេលហ្នឹងគឺបានជួបនឹងខាងប្រសាងក៏គេបានតិចទៀនហើយក៏បើងាយទៅកាន់ប្រសាងតែម្ដងហើយនៅក្នុងសាច់រឿងនេះឥឡូវនេះគឺប្រសាងនឹងត្រូវបានគេមើងងាយហើយ តាប្រសងតូចជាយ៉ាងណាប្រសងញឹបនិងប្រសងផលអញ្ចឹងហើយយើងចូលទៅស្ដាប់នៅក្នុងនឹងតែម្ដងទៅនៅក្នុងភូមិមួយដែលនៅនឹងខាងជើងភ្នំហើយមានអ្នកស្រុកអ្នកភូមិរសនៅទីនោះគឺច្រើនកកកតែម្ដងដោយអ្នកស្រុកអ្នកភូមិគេប្រកបមុខរបររកអោចយកតលក់ហើយក៏រកខ្លឹមនឹងឈើដែលមានដំណ ্লাই យកតលក់នៅលើទីផ្សារគ្រាន់ថាភូមិនឹងគឺប្លាយបន្តិច លិសាទភូមិនឹងគឺអត់មានវត្តអារាមនៅក្បែរនឹងទេហើយក៏អត់មានប្រសាងនោះដែរដោយមានតែលោកគ្រូអាគមតែប៉ុណ្ណោះហើយអ្នកស្រុកអ្នកភូមិនឹងហ្នឹងសិតសឹងតើជាអ្នកដែលចេះមຸນអាគមអូមអាមសឹងតែគ្រប់គ្នាតែម្ដងសម្បីតែក្មេងៗនឹងក៏គេឲ្យរៀនមຸນអាគមនោះដែរដើម្បីទៅក្រនកាពីខ្លួនហើយនៅក្នុងស្រុកភូមិនឹងគឺមានលោកគ្រូម្នាក់ដែលឈ្មោះថាលោកគ្រូដាំលោកគ្រូដាំគាត់មានសិលសាខ្លាំងពូកែ ហើយក៏ជាអាចារ្យប្រតិចារដែលនៅក្នុងស្រុកភូមិនោះដែរឲ្យតែមានបងប្អូនឬក៏សាច់យៀតណាដែលមានជំងឺគឺគេមករកលោកគ្រូដាំនឹងជាដរាបតែម្ដងអាចនាយបានថាគឺជាមេកន្ត្រែងមួយដែលនៅក្នុងស្រុកភូមិបើសិនជាគាត់ចង់ឲ្យអ្នកណាធ្វើឲ្យគឺគាត់ព្រមទៅប្រើទៅអ្នកស្រុកនឹងធ្វើតាមគាត់នោះហើយថ្ងៃមួយឯណាក៏មានអសិសគាត់ម្នាក់គឺសិសដែលឈ្មោះថារៈរៈនឹងបានឡើងទៅលើភ្នំ ពេលដែលឡើងទៅលើភ្នំប ò បានសັດនឹងបានច្រើនហើយពេលហ្នឹងក៏បានជួបនឹងព្រះសង្ឃ២អង្គដែលទៅដងនៅលើភ្នំនៅតែម្ដងពេលហ្នឹងក៏បានជួខើញព្រះសង្ឃចឹងក៏បានមើលដល់តិចទៀនហើយក៏បានយកពីទៀតហ្នឹងមកប្រាប់លោកគ្រូរបស់គាត់តែម្ដងពេលហ្នឹងក៏គាត់ដើរមកដល់ផ្ទះលោកគ្រូក៏គាត់បាននិយាយថាលោកគ្រូលោកគ្រូខ្ញុំបានឃើញព្រះសង្ឃ២អង្គអីហ្នឹងគឺគាត់មកគង់នៅលើនៅលើភ្នំ ហើយមិនដឹងថាប្រសង់បោកឬក៏ប្រសង់អីដែរហើយពេលហ្នឹងលោកគ្រូដាំក៏គាត់បាននិយាយទៅប្រាប់កូនសិស្សរយៈគាត់ថាកុំទៅខ្វល់ជាមួយនឹងអ្នកទាំងអស់នោះអ្នកទាំងអស់នោះគឺគ្មានសិលរសាស្ត្របូកកាយដូចលោកគ្រូនោះទេលោកគ្រូទៅមានសិលរសាស្ត្រខ្លាំងបូកកាយហើយពេលហ្នឹងក៏សិស្សរយៈហ្នឹងក៏បានជឿលោកគ្រូថាប្រសង់គឺអត់មានមុនអង្គមខ្លាំងបូកកាយនោះទេបន្ទាប់ឡើងមកអ្នកស្រុកណៃភូមិក៏គេមានវ៉ាចំណឿទៅលឺនៅខាងលោកគ្រូហ្នឹងទៅ បន្ទាប់ឡើងមកហ្នឹងក៏មានក្មែងប្រុសម្នាក់ក៏បានឈឺពេលតែឈឺអញ្ចឹងក៏គេបានຫາវិញជើអញ្ជើញលោកគ្រូឈ្មោះดำហ្នឹងណាឲ្យទៅមើលជំងឺហ្នឹងពេលហ្នឹងលោកគ្រូហ្នឹងក៏គាត់ដាល់ទៅដល់ហ្នឹងក៏គាត់បានចាប់ដើមើលតែម្ដងក៏ថាអូកូនហ្នឹងគឺត្រូវតែឈឺហ្នឹងដោយសារតែកូនហ្នឹងដាល់ទៅជន់ពេលរបស់គេឬក៏ជន់សម្ណានរបស់គេបើសិនជាចង់ឲ្យកូនហ្នឹងជាណាត្រូវតែធ្វើតាមគាត់បើមិនធ្វើតាមគាត់ទេប្រកបជា អើក្មោចព្រៃវិសាយទាំងនឹងយកវាទៅជាមួយហើយគ្រូសាស្ត្រទាំងអស់គ្នាណាពេលដែលលើលោកគ្រូដាំនិយាយរបៀបនេះក៏មានការផិតផ័យហើយក៏បានសមអង្វរទៅកាន់លោកគ្រូថាឲ្យលោកគ្រូហើយសូមលោកគ្រូជួយដល់កូនខ្ញុំផងខ្ញុំមានតែកូនមួយទេបើសិនជាកូនខ្ញុំស្លាប់ទៅតាខ្ញុំសោកអរអ្វីទៀតដូច្នេះហើយលោកគ្រូដាំក៏គាត់បាននិយាយថាមិនស្អីទេព្រមតកូនចាប់កូនព្រាបនេះគឺគាត់ជួយបានឥឡូវធ្វើតាមគាត់ទៅឲ្យទៅរៀបចំគ្រឿងសម្ណែឲ្យគាត់ ពេលហ្នឹងក៏បានរៀបចំគ្រឿងសម្ណែនដោយគាត់ទីមានមន់មានជែកមានដូងមានបាយសបាយកហមនិងញោមភលាជាពិសេសហ្នឹងគឺពងក្រមុំបាទពងមន់ក្រមុំយកមករៀបចំជាลําดับបន្ទាប់ពីបានរៀបចំរួចរាល់ហើយគាត់ក៏បានរៀបចំសានព្រេននៅក្នុងពេលហ្នឹងតែម្ដងគេថាអាគុមសមយងស្រាប់តែកំពុងតសានឆាននឹងហើយស្រាប់តែក្មៃនេះគឺមានកម្លាំងកំហែង ដូចជាក្មេងធម្មតាវិញបន្ទាប់ឡើងមកនោះក៏អ្នកស្រុកអ្នកភូមិក៏គេបានគោរពបូជាលោកគ្រូនឹងខ្លាំងមែនទែនសូម្បីតែលោកគ្រូនឹងឲ្យប្រើធ្វើអ្វីក៏អ្នកស្រុកអ្នកភូមិក៏គ្មានអ្នកណាហ៊ានចំតោះនោះដែរហើយពេលហ្នឹងក៏មានបុនភូមិគេហៅថាបុនភូមិហើយក៏គេបានជួយលោកគ្រូដ ாம் នឹងយកទៅធ្វើជាភ្ញៀវកិត្តិយសនៅក្នុងដល់តែម្ដងហើយស្រាប់តែពេលហ្នឹងណាក៏បានលេចមុខនៃប្រសាងពីរអង្គដែលមានប្រសាងញ៉ាប់ហើយនឹងប្រសាងផលនឹង លក្ខណៈតែគាត់ហ្នឹងគឺមើនៅក្នុងស្រុកភូមិហ្នឹងហើយក៏ឃើញមានកម្មវិធីគាត់ក៏បាននិមន្តចុះមកខាងក្រោមហ្នឹងតែម្ដងពេលដែលចុះមកខាងក្រោមអញ្ចឹងទៅគាត់នៅស្រុកភូមិដូចគមីណាមួយគេទទួលស្វាគមន៍គាត់ទេគ្រាន់តែគេដាក់បាយឲ្យគាត់ហូបហើយគាត់ថាហូបក៏ហូបទៅមិនហូបក៏ហីទៅអញ្ចឹងណាពេលហ្នឹងក៏បានទារៀបចំកម្មវិធីអញ្ចឹងទៅហើយនៅក្នុងស្រុកភូមិហ្នឹងគេថាវាមានតក់វាមាននាលនៅក្នុងស្រុកភូមិហ្នឹងមួយក៏មានអ៊ំស្រីមេអ្នក ដែលឈ្មោះថាអ៊ុំស្រីរ័ត្នអ៊ុំស្រីរ័ត្នហ្នឹងគឺគាត់បានជឿទៅលើអបិយជំនឿរបស់ពុទ្ធសាសនាពេលដែលឃើញប្រសងរបៀបនេះគាត់ក៏បានចេញមកទទួលព្រះទទួលស្វាគមប្រសងដោយបានអញ្ជើញប្រសងហ្នឹងចូលទៅក្នុងផ្ទះរបស់ខ្លួនហើយក៏បានលើកគ្រឿងចង្ហាន់យកមកប្រគេនដល់ប្រសងពីរអង្គហ្នឹងឈ្មោះថាប្រសងញប់និងប្រសងផលហ្នឹងតែម្ដងពេលដែលលោកយាយកំពុងតែទទួលនូវប្រសងញប់ប្រសងផលក៏មានចម្ងល់ក្នុងចិត្តហើយក៏បានសួរ តើកានលុកយាយនឹងថាតាលុកយាយជំនាញឈ្មោះអអ្វីដែរហើយឲ្យកូនចៅលុកយាយនឹងធ្វើការអអ្វីដែរហើយនៅក្នុងស្រុកភូមិនឹងខ្ញុំចូលមកដំបូងនឹងគឺខ្ញុំឃើញរៀងចម្លែកមែនតេនកាលនៅក្នុងស្រុកភូមិនឹងមានការអអ្វីឬមួយក៏ខុសឬអអ្វីបានជាឃើញពួកខ្ញុំទាំងពីរនាក់នេះដូចជាអត់មានខ្វល់ឬក៏អត់មានរវល់ហើយក៏ដូចជាស្អប់ខ្ញុំរបៀបនេះ បន្ទាប់មកលោកយាយក៏គាត់បានលើកដៃសំពះហើយគាត់ក៏បានមានពាក្យនិយាយទៅកັນប្រសងទាំងពីរនឹងតែម្ដងដោយថាអ្នកភញក្នុងភូមិខ្ញុំកណ្ណានេះគឺអត់មានឈ្មោះទៅលើប្រពន្ធศาสនានោះទេគឺឈ្មោះទៅលើប្រមាញ់ศาสនាគឺឈ្មោះទៅលើអ្នកដែរជាគ្រូអ្នកដែរជាអាចារ្យហើយជាពិសេសនោះឈ្មោះទៅលើអ្នកដែលចេះមຸນអង្គមអូមអាមជាច្រើន ហើយបាទសម្រាប់ព្រះសងវិញគឺគេមិនជឿនោះទេដោយសារតែគេគិតថាព្រះសងហ្នឹងគឺបានតែឆាន់បានតែនិយាយបោកតែប៉ុណ្ណោះដូច្នេះហើយគ្មានអ្នកណាជឿទៅលើព្រះសងនោះទេរອບពេលដែលកូនចៅរបស់គេឈឺគេតែងតែទៅរកលោកគ្រូធុំដើម្បីឲ្យលោកគ្រូធុំហ្នឹងជួយដល់គេពេលហ្នឹងក៏ព្រះសងក៏គាត់ចង់ដឹងណាស់ថាហេតុអ្វីបានជាបងប្អូននៅក្នុងភូមិទាំងអស់គ្នាហ្នឹង ហេតុអីបានជាមិនគោរពប្រសង់បែរជាទៅគោរពលោកគ្រូដែលចេះមន្តគុំទៅវិញតើលោកគ្រូមន្តគុំនឹងគាត់រៀនមកពីណាហេតុអីបានជាធ្វើរបៀបនេះពេលហ្នឹងលោកយាយនឹងក៏គាត់ជាចាស់ព្រឹទ្ធាចារនៅក្នុងភូមិដែរដូច្នេះហိုင်းគាត់ដឹងពីប្រវត្តិនៃការគោរពលោកគ្រូនឹងហើយក៏ស្អប់ប្រសង់នឹងតែម្ដងគាត់បាននិយាយថាការពីមុនឡើយមកនឹងគឺនៅស្រុកភូមិនឹងគឺមានប្រសង់ដែរ ហើយប្រសាងហ្នឹងគឺមានច្រាតអងផងដែរហើយក៏មានជីវ័តដែរបន្ទាប់ឡើងមកហ្នឹងក៏មានឈ្មោះអាសនតបាទហើយប្រសាងហ្នឹងក៏នាំគ្នានិមន្តចេញទៅក្នុងវត្តហ្នឹងអស់រលិងទៅគឺគ្មានស ਾਲ មួយអងណាទេគឺគ្មានអ្នកណាមួយមកជួយទុកតរៈទៅដល់បងប្អូនទាំងអស់គ្នាហ្នឹងហើយពេលហ្នឹងក៏មានលោកគ្រូម្នាក់ដែលគាត់ចុះមកពីលើភ្នំលោកគ្រូនៅសបថ្ងៃនេះឈ្មោះគាត់ថាលោកគ្រូដាំ លោកគ្រូដ ாம் ពេលដែលគាត់ចុះពីលើភ្នំអ៊ីចឹងទៅគាត់ក៏បានជួយទៅដល់អ្នកស្រុកអ្នកភូមិគាត់ជែកទៅរកថ្នាំអសត់បារានដែលនៅនឹងលើភ្នំនេះយកមកជួយអ្នកស្រុកអ្នកភូមិនៅតែម្ដងបន្ទាប់ឡើងមកធ្វើឲ្យអ្នកស្រុកអ្នកភូមិហ្នឹងគឺមានទំនប់ចិត្តទៅលើលោកគ្រូហ្នឹងហើយរសារតែថ្នាំរបស់គាត់ហ្នឹងគឺជាសារស្មារតីសឹងតែគ្រប់គ្នាហើយអ៊ីចឹងហើយអ្នកភូមិអ្នកស្រុកហ្នឹងក៏គេចាប់បានគោរពទៅដល់លោកគ្រូហ្នឹងតែម្ដង ហើយលោកគ្រូនឹងគាត់គាត់ចេះមຸນអកុមាគៀថាច្រើនដែរដោយគាត់ដឹងថាលោកគ្រូនឹងគាត់ចេះមຸນអកុមាគៀថាមហារំអិលមហាបាំងបាត់ហើយក៏មຸນអកុមផ្សេងផ្សេងទៀតដែរដោយសារតែលោកគ្រូនឹងគាត់បានសម្ដែងមហត្រិទ្ធឲ្យអ្នកស្រុកអ្នកភូមិយើងហ្នឹងគឺគេបានឃើញទាំងអស់គ្នាបន្ទាប់ឡើងមកហ្នឹងអាណាក៏កូនកូននៅក្នុងស្រុកទាំងអស់ហ្នឹងក៏បានដឹងថាលោកគ្រូនឹងគាត់ចេះមຸນអកុមខ្លាំងបកែដូច្នេះ ក៏បាននាំកូនចៅខ្លួនហ្នឹងដែរគ្រប់អាយុ18ឆ្នាំឡើងលើហ្នឹងឲ្យទៅចូលរៀនមនអកុមនឹងលោកគ្រូដាមហ្នឹងតទៅហើយលោកគ្រូដាមហ្នឹងក៏គាត់អត់បានស្បផ្ើមទៅដល់បងប្អូនទាំងអស់គ្នានោះដែរគឺគាត់នឹងយកបងប្អូនទាំងអស់គ្នាទៅរៀនជាមួយគាត់ហើយនៅក្នុងស្រុកភូមិទាំងអស់គ្នានេះគឺអ្នកណាមួយក៏ជាសិស្សរបស់ខាងលោកគ្រូដាមហ្នឹងដែរហើយកិច្ចមនអកុមអូមអាមជាច្រើនហើយនៅក្នុងស្រុកភូមិខ្ញុំកណានេះហា គឺប្រកបមករបរដោយបបបាញ់សัตว์ដោយរកអោយទលក់នៅលើទីផ្សាដោយតរកកឈើដែលមានតម្លាយដូចជាប្រញងក្លាញ់កកនឹងគេដើមហើយជាពិសេសនោះគឺដាក់រកខ្លឹមចាន់តែម្ដងគឺអ្នកស្រុកអ្នកភូមិរបស់ខ្ញុំកណាហ្នឹងគឺឡើងទៅលើភ្នំម្ដងម្ដងគឺទៅ3ថ្ងៃមួយអាទិត្យឯនោះបានប្រឡប់បើវិញហើយពេលហ្នឹងប្រសាងក៏មានសនិការស្ួតថា អរតាមអាត្មាដឹងថាអពភ្នំនេះគឺមានសត្វកាយសាហាវជាច្រើនហើយក៏មានប្រភេទអមនុស្សជាច្រើនដែរចុះហើយតើអ្វីបានជាអ្នកទាំងអស់នោះដូចជាមិនខ្លាចសោះពេលនោះក៏លោកយាយគាត់និយាយតបទៅថាដោយសារតអ្នកទាំងអស់ហ្នឹងគឺចេះមន្តអាគមពីលោកគ្រូดำលោកគ្រូดำបានបង្រៀនមន្តអាគមទាំងអស់តែម្ដងដូច្នេះហើយគឺគ្មានអ្នកណាខ្លាចទៅលើក្មោចប្រេយបៃសាចឬក៏ខ្លានោះទេ សុំបីតែព្រៃក្លាឬក្លាណតាក៏អ្នកស្រុកអ្នកភូមិនេះគ្មានខ្លាចសុំបីតែបន្តិចគឺឲ្យតាហ៊ានមកគឺបង្ក្រាបយកតែម្ដងពេលហ្នឹងប្រសាងញឹបនិងប្រសាងផលក៏បានសម្លឹងមើលគ្នាហើយក៏បាននិយាយរៀងស្បស្បទៅកាន់គ្នាពីអ្នកគាត់ថាចេះអញបើសិនជាអ្នកភូមិទាំងអស់គ្នាគឺចេះមុនអង្គមទាំងអស់គ្នារបៀបនេះហើយក៏ខ្លាំងបក្កែរបៀបនេះប្រកាសណាស់ក្នុងស្រុកភូមិនឹងប្រកាសជាមានអ្នកខ្លាំងច្រើននោះហើយ ដូច្នេះហើយមិនចាំបាច់អាត្មាហើយទៅជួយសង្គ្រោះនោះទេអញ្ចឹងហើយមិនយូរមិនឆាប់យើងនឹងនិមន្តចេញពីក្នុងនឹងដើម្បីដាររោគអ្នកដែរអាចឲ្យយើងជួយសង្គ្រោះអញ្ចឹងយើងមកចាំជួយសង្គ្រោះភូមិនេះទេមិនទបឡើងមកនឹងក៏កត់បាននិយាយទៅប្រាប់យេថាអញ្ចឹងអាត្មាមិនហ៊ានរំខានយេយូរនោះទេអាត្មានឹងនិមន្តត្រឡប់ទៅវិញហើយអាត្មាស្មានតែក្នុងស្រុកភូមិនឹងគឺមានជំងឺអ្វីផ្សេងផ្សេងបានជាលឺសូររំដំរបៀបនេះ តែតាមការពុតទៅគឺភូមិនេះគឺស្ថិតសឹងតែជាអ្នកដែលជិះមុនគុំអញ្ចឹងมันបាច់អត់អាត្មាប្រាស់នោះទេបន្ទាប់មកលោកយាយនឹងក៏គាត់មានពីយនិយាយថាលោកកូនទៅពីរអ្នកគឺអាចស្នាក់នៅផ្ទះខ្ញុំគណាសិនទៅដើម្បីឲ្យខ្ញុំគណាហ្នឹងជួយបម្រើនៃពុទ្ធសាសនាពេលហ្នឹងក៏ព្រះសង្ឃពីរអង្គក៏គាត់មកហ៊ាននិមន្ត chainId ដែរដោយសារតែត្រូវបានហាមគាត់ពីលោកយាយហើយជាពិសេសហ្នឹងលោកយាយនឹងគឺគាត់មានចៅស្រីម្នាក់ផងដែរ ជាឆាវស្រីរបស់គាត់ហ្នឹងគឺរូបសំផស្សស្អាតបាតយកតើមែនតេនសឹងតែដាច់ស្រីនៅក្នុងភូមិទាំងអស់ហ្នឹងបន្ទាប់ឡើងមកហ្នឹងក៏គាត់បានឲ្យប្រសង់ពីអង្គហ្នឹងគឺឆ្នាក់នៅក្នុងនឹងតែម្ដងដោយអ្នកសុខអ្នកភូមិណាពេលដែលគេឮលិហីលាហីតថាលោកជីរាត់នេះបានទុកប្រសង់ឲ្យនៅនឹងទៀះឲ្យมันខ្លាចទៅដល់លោកគ្រូដូច្នេះហើយក៏គេបាននាំពាក្យហ្នឹងទៅប្រាប់លោកគ្រូតែម្ដង ឲ្យលោកគ្រូនឹងគឺគាត់មិននិយាយអីទេលោកគ្រូគាត់ថាអត់អីទេនេះគឺការប៉ៃជំនឿរបស់គេគេជឿតលើណែណាក៏มันសំខាន់ដែរសំខាន់បំផុតឲ្យតយើងនឹងដើរតលើផ្លូវត្រូវតែលោកគ្រូនឹងគឺគាត់មិនប្រកាន់នោះទេលោកគ្រូដើមហ្នឹងណាគាត់ថាទឹកម្ដងมันបំពេញទឹកទន្លេហើយខ្លាមួយក៏អាចមានព្រះសំតោគឺភ្នំមួយអាចមានខ្លាពីរបានដែរ វាមិនចោតទេបន្ទាប់ឡើងមកហ្នឹងក៏កូនសិស្សរបស់លោកគ្រូដាំដែលរៀនមុនមកគុំពីលោកគ្រូដាំហ្នឹងណាដោយសារតែมันចង់ឲ្យមានប្រសង់ចូលនៅក្នុងហ្នឹងរួចហើយគាត់ក៏បានដើរមកកានផ្ទះលោកយាយរត់នឹងតែម្ដងពេលមកដល់ផ្ទះលោកយាយរត់លោកយាយរត់ពេលតែឃើញកូនសិស្សរបស់លោកគ្រូដាំហ្នឹងក៏បានប្រាប្រសង់ពីរអង្គនឹងថាល្កូនអើយល្កូនគឺនេះគឺជាសិស្សរបស់លោកគ្រូដាំនោះហើយ ហើយសិស្សលោកគ្រូដ ாம் គាត់ចេះមុនដល់កុំខ្លាំងបកកែណាស់ហើយគាត់ធ្វើអ្វីគឺស្មតែបានដូចតចិត្តដែលគាត់ចង់ធ្វើពេលហ្នឹងក៏កំពុងតែនិយាយមិនតាំងរួចពីមាត់ផងស្ដាប់តែសើករបស់លោកគ្រូដ ாம் ហ្នឹងគឺបានមកដល់ទាំងតែម្ដងហើយក៏អត់មានធ្វើការគោរពដែរដោយឈលឈរាត់ចង្កេះហើយបានឈលសម្លក់ទៅកាន់ប្រអង្គទាំងពីរហ្នឹងតែម្ដងដោយប្រអង្គញាប់និងប្រអង្គផលបន្ទាប់ឡើងមកក៏បានហ្វូថាតើអ្ហែងមកពីណាហេតុអីបានជាអ្ហែងមកដល់ភូមិអញ តែពេលហ្នឹងគឺអាយុគាត់ហ្នឹងគឺស្របាក់សបាលគ្នានោះទេគឺមិនមែនជាអាយុចាស់ចាស់ពីគ្នាទេណាគឺស្របាក់សបាលគ្នាតែប៉ុណ្ណោះរួចហើយក៏ប្រសាហ្នឹងកបាមានសន្និការថាតើខាងហ្នឹងសួរខាងណាវិញសួរអាត្មាឬមួយក៏សួរដល់ខាងខាងនេះមុតភ័ក្របរអាត្មាហើយបើសួរលោកយាយគឺលោកយាយនោះនៅទីនេះយូរហើយហើយបើសួរអាត្មាពីរអង្គអាត្មាពីរនាក់ហ្នឹងគឺអាត្មាហ្នឹងមកពីលើភ្នំ ដល់ពេលនិយាយចឹងទៅក៏ខាងកូនសិស្សនៃលោកគ្រូดำហ្នឹងក៏មានកំហឹងតែម្ដងយ៉ាស់អញសួរប៉ុណ្្នឹងហើយនរនិយាយដូចជាក្មេងល្ងាមដៃរបៀបនេះហ្អាយមិនស្គាល់អញទេអីអញគឺជាកូនសិស្សរបស់លោកគ្រូดำលោកគ្រូดำក៏មានមនអគមខ្លាំងបូកាយគាត់អាចធ្វើអ្វីក៏បានដែរគាត់អាចអន្តងហាវដួងវិញ្ញាណគាត់អាចជ្រែកដឹកជ្រែកដីឬក៏អាចបំងបាត់ក៏បានដែរចាពួកហ្អាយនេះជាសងនេះតើចេះអីខ្លះចេះមនអគមអីខ្លះ និយាយមកគឺនិយាយថាចង់រោររឿងហ្មងហ្នឹងណាពេលហ្នឹងក៏ប្រចាំងពីអងក៏បានមានសន ника ថាអាត្មាភិបគឺមិនជាអីទេអាត្មាភិបគ្រាន់តែជាសម្ដែងធွာតែប៉ុណ្ណោះធ្វើឲ្យមនុស្សយើងសាងบาปខ្លាយមកជាមនុស្សល្អឲ្យមនុស្សល្អហើយឲចេះកាន់សិលគឺដឹងគុណមេដាបិដាហើយក៏ដឹងគុណចាស់ប្រតិចាហើយក៏ឲ្យដឹងគុណទៅលើអ្នកដែលមានសិលពេលនិយាយរបៀបនេះក៏សិស្សរបស់លោកគ្រូដាំហ្នឹងក៏គាត់អត់នេះដែរ កថាគាត់នឹងគឺអត់ស្ដាប់យល់ទេរសាតែគាត់រៀនមនគុំដឹងតែរៀនមនគុំតែម្ដងគឺគាត់មិនដែរសិក្សាអំពីធរនោះទេបន្ទាប់ឡើងមកនឹងក៏បានខឹងហើយក៏បានយកដំបងបាទយកដំបងយកមកបណ្ដិញប្រសង់ពីអងនឹងតែបានប្រោហាមខត់ដោយលោកយាយរត់ហើយនឹងចៅស្រីរបស់គាត់ដែលនៅនឹងផ្ទះនឹងទៅបន្ទាប់ឡើងមកខខាងកូនសិស្សលោកគ្រូដាំក៏ខឹងសម្បាយ៉ាងខ្លាំងតោកកាន់យាយហើយនឹងចៅរបស់គាត់នឹង ដោយគិតថាអ្នកតាំងពីនេះហ្នឹងគឺជាអ្នកឲ្យប្រសាងហ្នឹងគឺកងនៅទីនេះដូច្នេះហើយអ្នកទាំងអស់គ្នាហ្នឹងក៏រៀបចំអជាបាយថាដើម្បីកំចាត់ប្រសាងហ្នឹងតែម្ដងជាពិសេសគឺចង់សារល្បងនឹងប្រសាងតែម្ដងគេហៅថាបច្ចាញ់ណាមៀគេបច្ចាញ់នឹងប្រពុតរីអែសិសលោកគ្រូដើមនេះគឺបច្ចាញ់ជាមួយនឹងខាងប្រសាងតែម្ដងពេលហ្នឹងក៏បានត្រឡប់តផ្ទះវិញរៀងរៀងខ្លួន រហូតតតតែព្រះសូរិយានឹងរៀបលិចនឹងបាត់ទៅហើយនៅខាងជើងភ្នំដោយបញ្ចេញសោលតាមពលឺបន្តិចបន្តួចតាមបណោះมันយូប្រមាណពលឺនឹងក៏បានសាបរលៀបតោអស់រលីងដោយបន្ស ਾਲ ຕົកតែស្បៃរេត្រៃដោយងើងងឹតសូនសុងពេលហ្នឹងកូនសិស្សរបស់លោកគ្រូดำគ្នាច្រើនដែរដោយមេខ្លងជាងគេបំផុតហ្នឹងគឺឈ្មោះថារៈរៈហ្នឹងក៏បាននោមខាងសិស្សទាំងអស់គ្នាហ្នឹងគឺចូលទៅកន្លែងដែលគេបញ្ចោសសកសព រួយហើយក៏បានធ្វើពិធីនៅកន្លែងហ្នឹងតែម្ដងដោយលោកគ្រូដាំហ្នឹងគឺគាត់គ្មានដឹងអអ្វីសូមបីតែបន្តិចដោយគាត់មិនបានដឹងថាកូនសិស្សរបស់គាត់ប្រៅអំភើរបៀបហ្នឹងណាណាបន្ទាប់ឡើងមកហ្នឹងក៏សិស្សដែលឈ្មោះថារិះហ្នឹងក៏បានឆាបមនអាគមគាថារបស់ខ្លួនដើម្បីដាស់ឲ្យវិញ្ញាណខ្មោចព្រៃបិសាចដែលបានស្លាប់ហ្នឹងធ្វើឲ្យខ្មោចព្រៃបិសាចហ្នឹងគឺដឹងខ្លួនឡើងហើយទៅរកនៃប្រសងហ្នឹងតែម្ដង បន្ទាប់ពីបានខ្សែតមុនអកុមគៀថាដែលបានរៀនពីលោកគ្រូដាមនឹងមកធ្វើឲ្យមុនអកុមគៀថានៃការដែលបានដាស់នៅក្នុងពពោះនៅក្នុងអមមនុស្សនោះធ្វើឲ្យមុនអកុមគៀថានឹងបានដាស់ឡើងទាំងព្រមតែម្ដងដោយមានវិញ្ញាណជាច្រើនដែលបានស្លាប់នៅក្នុងដីហើយត្រូវបានរំខានតដោសិសរបស់លោកគ្រូដាមនឹងវិញ្ញាណដែលបានឡើងមកខាងលើ ពេលដែលឡើងមកលឿហ្នឹងក៏បានសិស្សរបស់លោកគ្រូດຳហ្នឹងក៏បានបញ្ជាតែម្ដងថាអញគឺជាមេរបស់ពួកឯងជាឪពុករបស់ពួកឯងឥឡូវនេះយើងនឹងប្រាឲ្យពួកឯងនេះទៅលួងប្រសងពីអងដែលប្រសងហ្នឹងគឺនៅផ្ទះលោកជីរាត់សូមទៅធ្វើឲ្យប្រសងហ្នឹងឲ្យចេញពីភូមិអញតែម្ដងកុំនៅក្នុងភូមិអញ សុំតៅឲ្យលឿនហើយទៅកំចាត់សងពីអងនឹងតែម្ដងទៅបន្ទាប់ឡើងមកវិញ្ញាណដែលបានដាស់ឡើងដោយកូនសិស្សលោកគ្រូดำដែលឈ្មោះថារយៈវិញ្ញាណនោះដូចជាស្រែកធ្លៀននឹងការសម្លាប់រួយហើយក៏បានបាត់ពីទីនោះតែម្ដងបន្ទាប់ពីបាត់ពីទីនោះហើយក៏បានមកដល់មុខផ្ទះរបស់លោកជីរតពេលហ្នឹងលោកជីរតគឺគាត់មិនតាន់បានចូលដើរដំណេកនោះឡើយទេដោយគាត់នៅខាងមុខនៃខាង អត់ទ្វានឹងពេលដែលនុកខាងទ្វានឹងបន្តិចទៅក៏បានមើលឃើញថាអឺចុះនេះគឺជាអ្វីហេតុអីបានជាស្ទង់ស្ទង់របៀបនេះគាត់មើលហើយគាត់បានយកភ្នែករបស់គាត់ហ្នឹងណាអឺយកទៅលុបនឹងទឹកក៏ហើយគាត់បានអឺយកដ ਾਇ របស់គាត់យកមកញីភ្នែកមួយសារទៀតគាត់មើលថាប្រហែលជាគាត់មើលមិនច្បាស់នោះទេឥឡូវគាត់មើលមួយសារទៀតទៅមើលពេលដែលគាត់មើលមួយសារទៀតក៏គាត់ឃើញដដែលទៀត ពេលហ្នឹងក៏គាត់បានហៅចៅស្រីរបស់គាត់ឲ្យបានចុះមកខាងក្រោមថាចៅអើយចៅចៅឯងចុះមកបន្តិចមើលនិយាយមើលមិនច្បាស់សោះអានោះក៏ជាអ្វីក៏ជាមនុស្សឬមកជាអីចៅស្រីចុះមកចៅស្រីពេលហ្នឹងចៅស្រីពេលទៅលើសម្លេងរបស់លោកយាយហើយក៏បានចុះមកខាងក្រោមពេលដែលចុះមកខាងក្រោមហ្នឹងក៏បានសួរលោកយាយថាលោកយាយលោកយាយហៅខ្ញុំចុះមកខាងក្រោមតើលោកយាយមានការអី ពេលនោះលោកយាយក៏បានប្រាប់ថាអាចោអាចោអាយមើលទៅមុខទៀះយើងមើលស្អីគឺនោះឃើញដូចជាមនុស្សដើរពេលហ្នឹងក៏អាចោស្រីបានប្រាប់ថាខ្ញុំឃើញដែរតែខ្ញុំអត់ស្គាល់សោះថាជានណាក៏ប៉ុន្តែកំពុងតែមើលមើលមើលស្រាប់តែឆ្កែដែលនៅនឹងទៀះរបស់លោកយាយហ្នឹងស្រាប់ផ្ដាំលូតែហ្មងលូឡើងលវើយលវើយពេលដែលលូអញ្ចឹងនោះស្រាក់ឆ្កែនៅក្នុងភូមិហ្នឹងណា លូឡើងមកលូឡើងព្រមព្រមគ្នាសត្វខ្លាញ់ស្ថាហ្នឹងក៏បានបញ្ចេញនៃសម្លេងយ៉ាងករអូនករាវដើម្បីបំពេទៅដល់អ្នកគ្រប់គ្នាដើម្បីថាគឺមានវិញ្ញាណចេញមកហើយមិនតបឡើងមកលោកយាយហ្នឹងក៏គាត់បានប្រាប់ចៅគាត់ថាឡូវយើងចេញទៅខាងមើតិចមើហេតុអីបានជាគេដាររបៀបនេះពេលគាត់ចេញទៅខាងក្រៅលបងកុំតន់ជីខាងក្រៅទេព្រមទៅបើកទ្វារលបងហ្នឹង ស no ្រ no no ាប់តែគាត់បានឃើញជាមាសថានោះមិនមែនជាមនុស្សទេនោះគឺជាវិញ្ញាណធ្វើឲ្យលោកយាយរ័ត្នហ្នឹងគឺមានការភិតភ័យហើយនឹងកូនស្រីរបស់គាត់ហ្នឹងគឺដឹងហើយគឺរៀងស្រឡាំងតែម្ដងបន្ទាប់ lax មកក៏បានបិទរបងហើយក៏បានរត់ឡើងទៅលើផ្ទះបន្ទាប់ពីរត់បានឡើងទៅលើផ្ទះវិញ្ញាណគឺមានានចូលមកក្នុងហ្នឹងទេដោយសារហេតុអ្វីដោយសារតែនៅក្នុងផ្ទះរបស់មេញាៗគឺស្រុតស្រឹងតែមានជំនាញផ្ទះ ដូច្នេះហើយគឺមហានចូលនោះទេហើយការចំនៀងផ្ទះហ្នឹងណាបងប្អូនខ្លះក៏បានសួរថាអញ្ចឹងចុះមានចំនៀងផ្ទះនៅក្នុងផ្ទះហើយចុះហេតុអីបានជាគាត់ដេកទៅមានវិញ្ញាណនៅជន់គាត់ទៀតហើយក៏មានវិញ្ញាណចូលមកក្នុងផ្ទះលោកមន្លាចគាត់ទៀតនេះមកពីបកាដែលយើងហាវគេមកចូលនៅទេហើយហាវចូលនៅគឺយើងមិនដឹងខ្លួនដូចជាយើងសានរបស់របរនៅក្នុងផ្ទះអញ្ចឹងយើងតែងតែមានសក្តីមេត្តាសក្តីប្រ រស់ប្រណីយើងតែងតែຫາថាវិញ្ញាណដែលអនាថាវិញ្ញាណដែលអត់មានសាច់ញានឹងចូលមកហូបដូច្នេះហើយក៏សាច់ញានឹងចូលវិញ្ញាណនឹងគឺឆ្លៀតអាកាសចូលទៅមកក្នុងផ្ទះយើងតែម្ដងដូច្នេះហើយណាបើស្អីយើងផ្សេងអីនៅក្នុងផ្ទះអីយើងកុំហៅអីប្រយ័ត្នមានជន់ឆ្លៀតអាកាសដូចជាវិញ្ញាណណីដែលតែតោនឹងចូលមកក្នុងផ្ទះរបស់យើង ហើយទៅក្នុងផ្ទះរបស់យើងហ្នឹងគឺបានលោម្ល៉ាយើងហើយបាទបន្ទាប់ពីដឹងថាវិញ្ញាណនោះគឺជាវិញ្ញាណទាំងអស់ហ្នឹងហើយពេលហ្នឹងក៏បានមកប្រាប់ដើម្បីដល់ប្រសងពីអហ្នឹងតែម្ដងដោយប្រសងពីអហ្នឹងក៏បានដឹងថាអូតាមពិតទៅគឺមានគេហ្នឹងចង់លេងជាមួយគាត់ហើយដូច្នេះហើយក៏បានឲ្យប្រសងញ៉ប់ចេញមកខាងក្រៅតែម្ដងបន្ទាប់ពីគាត់បានជីមកខាងក្រៅនៅគាត់បានឃើញសិតសឹងតែវិញ្ញាណដែលកំពុងតែឈរឡើងតម្រៀបគ្នានៅក្នុងទឹកផ្ទះរបស់លោកយាយ ពេលគាត់ឃើញរបៀបនេះហើយគាត់ក៏បានអសូតមຸນអាគុំដើម្បីស្រាយងៃดวงវិញ្ញាណទាំងអស់គ្នាហ្នឹងសូមឲ្យดวงវិញ្ញាណហ្នឹងនឹងទៅចាត់ជាតិទាំងអស់គ្នាឲ្យកុំคลายទៅជាបរិវាររបស់អ្នកដែលប្រើប្រាស់ហ្នឹងបន្ទាប់ពីបានអសូតទូចរលហើយហើយពេលនោះក៏ดวงវិញ្ញាណទាំងអស់គ្នាហ្នឹងក៏បានរលាយបាច់នៅក្នុងពេលហ្នឹងតែម្ដង ពេលដែលរលៀបបាតរបៀបនេះប្រសងញាប់ក៏បាននិមົນឡើងមកដល់កន្លែងស្នាក់របស់គាត់វិញពេលហ្នឹងក៏ប្រសងផលក៏មានសនិកាសួរថាយ៉ាងម៉េចហើយតើបង្ក្រាបបានឬមួយក៏បាត់ជើងសោព្រៀតមកកាននឹងវិញពេលហ្នឹងក៏ប្រសងញាប់ថាគឺខ្ញុំកណាបង្ក្រាបបានហើយគឺมันមានតែអីទេដោយសារតែវិញ្ញាណនោះគឺជាវិញ្ញាណធម្មតាមិនមែនជាវិញ្ញាណចោរអាគិដ្ឋនោះទេបើសិនជាវិញ្ញាណចោរអាគិដ្ឋប្រកបណាស់គឺនៅយូរជានិកបន្តិច តែនេះគឺជាវិញ្ញាណបងប្អូនធម្មតាតែប៉ុណ្ណោះដោយសារតែវិញ្ញាណហ្នឹងគឺមានគេប្រើអញ្ចឹងហើយក៏បានចេញមកលួងបន្លាចនឹងតែម្ដងពេលហ្នឹងក៏គាត់បានអង្គុយធ្វើកម្មដ្ឋានផ្សាទៀតរីឯសិស្សរបស់លោកលូដាំដែលឈ្មោះថារៈហ្នឹងក៏បានដឹងថាវិញ្ញាណដែលខ្លួនបានប្រើតោទាំងអស់ហ្នឹងណាគឺมันបានសម្រេចទេហើយក៏បានលោកសំហ្នឹងគឺបានធ្វើឲ្យវិញ្ញាណហ្នឹងបានទៅចាប់កំ្នើអញ្ចឹងទៅ បន្ទាប់ឡើងមកនោះក៏ខឹងខ្លាំងពេកក៏បានប្រោមុនអាគមគិថារបស់ខ្លួនដែលឲ្យអ្នកដែលរៀនជាមួយនឹងគាត់ដែរហ្នឹងណាឲ្យគុំគ្នាទាំងអស់គ្នាហ្នឹងណាคลายទៅជាក្របីធូលមួយដែលក្របីហ្នឹងគឺមហិមីដែលជាក្របីអាគមដែរម្ដងក្របីហ្នឹងគឺធ្វើឡើងសូនមកពីដីអត្តតែដៃដីអត្តនោះក៏មិនមែនដីអត្តធម្មតាដែរបងប្អូនណាគឺដីអត្តដែលនៅនឹងប្រជាតែម្ដងដីអត្តដែលនៅប្រជា ដែលក៏យកមក7ហ្នឹងក៏យកមកឧបកិច្ចដើម្បីធ្វើជាក្របីរួចហើយគេក៏យកទៅបស្សទ្ធិចំនួន9សិលឬក៏12សិលជាដើមដើម្បីឲ្យក្របីហ្នឹងខ្ល้ายទីជាក្របីអាគមក្របីហ្នឹងបើសិនជាធ្លាក់ដ่าធ្លាក់នៅលើព្រះសង្ឃប្រកាសណាស់ក្របីនេះនឹងខ្ល้ายទៅជាក្របីដែលមានរទ្ធិបារមីសម្រាប់នឹងជលទៅពួកអមនុស្ស តែបាក្របីនឹងបង្កើតឡើងមកដោយសារតែគ្រូមុនអកុំប្រកាសណាស់គឺនឹងក្លាយទៅជាក្របីដកកាយសាហាវហើយក្របីនេះនឹងអាចធ្វើឲ្យបងប្អូនទាំងអគ្នាឬក៏អ្នកណាមួយដែលលោកគ្រូគាត់ខឹងគាត់ប្រាក្របីនឹងទៅធ្វើបាបតែម្ដងហើយអ្វីទៅហ្នឹងក៏បានស័ព្ទមុនអកុំគិតថាហ្នឹងហើយហើយដីអត់ដែលរុកក្របីក៏ក្លាយទៅជាក្របីដែលមានជីវិត រួយហើយក៏បានធ្វើការគ្រប់ទៅការកូនសិស្សរបស់លោកគូដាំដែលឈ្មោះថារិះហ្នឹងពេលដែលគ្រប់រួយរាល់ហើយកូនសិស្សលោកគូរិះហ្នឹងក៏គាត់បានប្រាប់ថាអញជាម្ចាស់របស់ឯងដូច្នេះហើយអញប្រាឯងឲ្យទៅជុលប្រសាងហ្នឹងទាំងពីរអ្នកតែម្ដងនឹងជុលយាយចាស់និងចៅឯងទៅជុលចោះបន្ទាប់ឡងមកក៏ក្របីហ្នឹងក៏បានធ្វើដំណើរតទៅតែម្ដង ហើយពេលហ្នឹងណាក៏សម្លេងស្កាយលូឡើងលូទៀតហែលូខ្លាំងជាងមុនទៀតរីអែខ្លាំងស្រាកនិងស័តផ្សេងផ្សេងទៀតក៏នាំគ្នាជ្រួលជ្រើមតែម្ដងជាពិសេសគូប្របីអ្នកដែរជានៅចិត្តតិចិត្តស្ទះរបស់លោកយាយហ្នឹងតែម្ដង ពេលហ្នឹងលោកយាយគាត់មានអារម្មណ៍មួយថាភ័យផិតយ៉ាងខ្លាំងដោយសារអវ័យដោយសារតែលោកយាយមិនដាច់បានជួបប្រទេសរបៀបនេះពេលហ្នឹងគាត់ក៏បានបើកចិញ្ចាំងមើលគាត់ហាយចិញ្ចាំងមើលដោយសារតែចិញ្ចាំងគាត់ធ្វើមកពីស្លឹកខ្លៅហ្នឹងគាត់បានហាយចិញ្ចាំងមើលថាតើមានអវ័យមកទៀតទេដែរហើយពេលតែគាត់វាចិញ្ចាំងហ្នឹងទៅក៏បានឃើញអវ័យឡើងគុំមកក៏ក្រាក់ដោយគាត់មិនបានឃើញច្បាស់ទេហើយពេលហ្នឹងក៏បានមកដល់គៀកតែរបស់គាត់ហ្នឹងបានដឹកថាអូនោះគឺជាក្របី ហើយតើបីបានជិះគាត់ឃើញថាជាក្របីដល់សារតពេលហ្នឹងគឺជាខែភ្លឺផងដូច្នេះហើយទើបគាត់ដឹងថានោះគឺជាក្របីពេលដែលឃើញក្របីអញ្ចឹងគាត់ស្មានទៅជាក្របីយើងធម្មតាដូច្នេះគាត់បានប្រាប់ចៅគាត់ថាមកទៅជាមួយយាយមកដល់ក្របីបងពូណាទេរួចអញ្ចឹងហើយមកយើងទៅចាប់ក្របីហ្នឹងហើយក្របីហ្នឹងគឺនៅផ្ទះយើងសិនទៅហើយចាំព្រឹកឡើងមកចាស់គេមករੋ យើងនឹងឲ្យក្របីតគេវិញបន្ទាប់ plang មកក៏ពីអ្នកតាអឺពីអ្នកចៅហ្នឹងណាក៏បានចេញទៅពេលតែចេញទៅហ្នឹងក៏បានទៅចាប់ក្របីហ្នឹងតែម្ដងហើយក៏បានអូសក្របីហ្នឹងចូលមកក្នុងផ្ទះក៏បានអនុញ្ញាតឲ្យក្របីចូលក្នុងផ្ទះហ្នឹងនោះដូចជាយើងអនុញ្ញាតឲ្យវិញ្ញាណចូលក្នុងផ្ទះយើងអញ្ចឹងបន្ទាប់ពីអូក្របីចូលមកក្នុងផ្ទះរួចក្របីហ្នឹងស្រាប់តែធុំបាទធ្វើខ្លួនធុំហើយក៏បានជុលលោកយាយហ្នឹងហើយនឹងចៅស្រីតែម្ដងតែពេលការជុលហ្នឹង គ <laughs> ឺជុលអត់មាននីតិអត់មានរបបអ្វីទេធ្វើឲ្យលោកយាយនឹងគឺគាត់អុកកូតហើយចៅស្រីនឹងក៏បានអុកគូទៅក្រៅអញ្ចឹងទៅបន្ទាប់ពីជុលពីរអ្នករួចហើយពេលហ្នឹងក៏បានដាល់សំដៅទៅក្នុងផ្ទះតែម្ដងពេលដល់ដាល់សំដៅទៅហ្នឹងក៏បានដឹងទៅដល់លោកតាញ៉ឹបហើយលោកតាផលដសារតាញ ِين របស់គាត់ពេលហ្នឹងក៏គាត់បានស៊ុតមនអាគមគិថាដើម្បីបង្រ្កាប់ក្របៃធ្នូនឹង ដែលបងក្រាបក្របីធ្នូនឹងដោយសារតែអ្នកដែលនៅខាងក្រោយគឺមានសិស្សច្រើនសិស្សរបស់លោកតាดำនឹងគឺច្រើនមែនទែនជាអ្នកព្រាក្របីនឹងមកដូច្នេះហើយប្រសងក៏គាត់មិនចង់តបតហើយក៏មិនចង់ធ្វើបាបគាត់ក៏បានយកខាងជាងកូមខ្លារបស់គាត់ណាដែលគាត់នៅទុកនឹងខ្លួននឹងគាត់បានយកជាងកូមខ្លាមកគាត់ក៏បានប្រើខ្លាដែលនៅក្នុងជាងកូមនឹងឲ្យទៅខំប្រមាញ់នឹងក្របីនឹងតែម្ដង បងប្អូនសាកគិតមើលថាខ្លានិងក្របីតាមួយណាមានអំណាចខ្លាំងជាងបងប្អូនប្រកាសជាគិតដឹងជាងអេដមីនទេណាបើបន្តពីគាត់បានធ្វើឲ្យច្កោមខ្លានឹងខ្លាយទៅនឹងណាក៏ក្របីធ្នុងក៏គេបានបង្រឹកញៀតយ៉ាងកាន់តធុំជានឹងបន្តទៀតដើម្បីឲ្យធុំជាងខ្លានឹងតែយ៉ាងណាក៏ដោយដោយសារតែមនអាគុំវាប្រៅទៅលើនៃខ្លានឹងឲ្យពេលនឹងប្រសង់ក៏គាត់បានផ្សែមនអាគុំបន្ថែមទៀត ធ្វើឲ្យខ្លារបស់គាត់នឹងគឺឡងធុំទៅធុំទៅធុំរហូតស្ិនតាកម្ពុជាចង់ថ្នោតបាត់ទៅហើយដោយសារតែអនុភាពនៃមនាកុមរបស់ព្រះសង្ឃធ្វើឲ្យខ្លានឹងគឺខាំក្របីសិលនឹងរហូតតលតែក្របីសិលនឹងរត់តរម្ចាស់ដើមវិញពេលដែលក្របីសិលរត់តរម្ចាស់ដើមធ្វើឲ្យក្របីនឹងគឺបានបាក់ជើងហើយនឹងបាក់ស្នែងហើយក៏បានដួលរលំនៅពេលនឹងតែម្ដងបន្ទាប់ឡើងមក អរខាងរៈដែលជាសិស្សរបស់លោកគ្រូដ ாம் ហ្នឹងក៏បានដឹងថាហើយដើម្បីបានជាប្រសាលហ្នឹងមានមុនអគុំខ្លាំងបកាយម្លេះមិនទាន់ទាំងនិយាយរួចផងស្រាប់តែកលេចទៅកាន់ទៅខាងក្រៅខ្នងពុបក៏បានឃើញក្លាមួយយ៉ាងធំកំពុងតែសម្លឹងមកកាន់អ្នកទាំងអនខារហ្នឹងពេលដែលអ្នកទាំងអនខារឃើញរបៀបនេះហើយណាដ្បូងហើយអាចមានការភិតភ័យទេក៏បានសួរមុនអគុំដើម្បីបង្រ្កាបក្លាហ្នឹងតែពេលដែលសួរយ៉ាងណាទៅដូចជាក្លាហ្នឹងអត់មានខ្លាចនឹងមុនអគុំនឹងតតើសោះ ក្លានឹងក៏បានដាល់សម្ដៅចំពោះកានអ្នកទាំងអស់គ្នានឹងរួចហើយក៏មិនបានធ្វើបាបអីដែរក្រ োন តែភ្លុំខ ճ លអ្នកទាំងអស់គ្នានឹងបានបើងអោវខោចេញពីក្នុងខ្លួនអស់រុនលិញដូច្នេះហើយអ្នកទាំងអស់គ្នានឹងគឺបានសល់តែខ្លួនតតេតែប៉ុណ្ណោះហើយក្លានឹងក៏បាននិមិត្តខ្លួនបាត់នៅក្នុងពេលនឹងតែម្ដងហើយក្លានឹងបានបាត់ពីទីនោះក៏បានមកដល់លោកតញិបនិងលោកតផលវិញបន្ទាប់ពី រឹកឡើងមកដល់ព្រះសូរិយាក៏ចាប់ដាវម្រះឡើងពេលហ្នឹងលោកយាយនិងចៅនេះក៏ចាប់ដាវធ្លាក់ខ្លួនឈឺម្ដងបន្តិចម្ដងបន្តិចពេលហ្នឹងក៏ប្រសងពីអស់ហ្នឹងក៏បានប្រាប់ថាលោកយាយលោកយាយត្រូវគេមែនពេលហ្នឹងក៏លោកយាយថាបិយុបមិញហ្នឹងគឺមានក្របីហ្នឹងជុលគាត់តែជុលអត់ត្រូវរបួសឲ្យទេពលអ្នកចៅគាត់ពេលហ្នឹងលោកតាញាប់លោកតាផលក៏បាននិយាយប្រាប់ថាលោកយាយលោកយាយគឺត្រូវបកគេហើយដូច្នេះហើយលោកយាយឡើងមកខាងលើមក អាចាមខ្ញុំកណានឹងបងសាបនៃមនគមនឹងឲ្យដោយសារក្របីនឹងឲ្យទៅជុលចំអ្នកណាគឺអ្នកនឹងឲ្យត្រូវមនគមរបស់គេបន្ទាប់ឡើងមកលោកយាយនឹងចៅនឹងក៏បានឡើងទៅលើក្រេប្រសង់ពីអងនឹងក៏បាននិមົນទៅខាងក្រៅផ្ទះរួចហើយក៏បានយកដន្លោកយកទៅដងទឹកហើយក៏បានដើរមកវិញក៏យកធូបបីសរសៃគោនៅនឹងទឹកនឹងហើយក៏បានយកស្លឹក អការងអាស័យយើងហ្នឹងយកមកជាលក់ហើយក៏លក់ ក៏កានលុកតាល្ងាយអូសង្កានលុកយេងតែម្ដងច្រឡំលុកតាលុកយេពាកគូពេលដែលកលាស់ជាងទៅធ្វើឲ្យលុកយេគឺព្រឺសំបុលម្ដងថាអូល្កូននើយព្រឺសំបុលណាស់ល្កូនព្រឺសំបុលណាស់ហើយកចៅស្រីថាងាយឲ្យខ្ញុំព្រឺសំបុលណាស់ហើយពេលហ្នឹងប្រសងថាអត់អីទេព្រឺសំបុលហ្នឹងគឺវាត្រូវហើយបន្ទាប់ឡើងមកក៏បានកលាស់ទឹកហ ாய் ក៏បានធ្វើខ្សែកថាទៅឲ្យលុកយេនិងចៅពែកតែម្ដងថាថ្ងៃក្រោយបើមិនជិមានយ៉ាងទៀតគឺក្ដីមិនចល មិនជលហ៊ានជលនោះទេដោយសារតែមຸນអកុមគិថាដើម្បីការពារលោកយាយនឹងបន្ទាប់ឡើងមកក៏បានប្រាប់ថាការកលាស់ទឹកនេះគឺកលាស់ទឹក៣ព្រឹកដើម្បីបានជាសាស្បាយហើយពេលហ្នឹងប្រសងនឹងក៏គាត់បាននិមន្តដាវនៅក្នុងភូមិដល់ចាមមើលថាតើមានអ្នកណារាប់បានឬអត់តែពេលគាត់និមន្តដាវនៅក្នុងភូមិហ្នឹងណាគឺគភៀនអ្នកណាដាក់បាតឲ្យគាត់សុំបីតែមួយវេកនោះទេបន្ទាប់ឡើងមកគាត់ក៏បាននិមន្តមកកាន់ផ្ទះលោកយាយវិញ ដែលគាត់បានប្រាប់ថាគឺអ្នកស្រុកនៃភូមិហ្នឹងគឺគាត់នៅតែរើសអាកនឹងប្រសង់នឹងទៀតដូច្នេះហើយតាថ្ងៃណាតើបានយល់ពីប្រធောដូច្នេះលោកយាយក៏ថាគុំទៅខឹងសម្បានឹងអ្នកភូមិអីដនសាតអ្នកភូមិគ្នាមិនបានរៀនសូត្រដូច្នេះហើយគ្នាងងឹតងងល់ដូច្នេះហើយសូមប្រសង់ពីអងគុំខឹងក្រោតអីតែប្រសង់ពីអងដែលជាសំងៀបនឹងប្រសង់ផលគឺគាត់មិនខឹងក្រោតនោះទេ ដែលគាត់បានកត់ថានេះមកពីបងប្អូនគឺគាត់មិនតន់យល់ពីប្រធរដូច្នេះហើយគឺគាត់មិនតន់កត់ដឹងបន្ទាប់ឡើងមកហ្នឹងក៏សិស្សរបស់លោកគ្រូដាំដែលប្រមាណអ្នកដែលបានត្រូវរបូតអាវរបូតខោហ្នឹងណាក៏មានការកុំគួនទៅកាន់ប្រសង់យ៉ាងខ្លាំងពេលហ្នឹងណាក៏បានទៅប្រាប់លោកគ្រូរបស់ខ្លួនទៅប្រាប់លោកគ្រូរបស់ខ្លួនថាប្រសង់ពីអងហ្នឹងបានប្រើមនអគមខ្មៅកង្កឹតធ្វើឲ្យមានក្លាឲ្យមក តាមសម្លាប់នៃកូនសិស្សហើយចឹងហើយសូមឲ្យលោកគ្រូនឹងចេញមកជួយផងបន្ទាប់មកលោកគ្រូនឹងក៏គាត់បានចូលទៅកាន់សិស្សថាពិតមែនអត់ប្រសាងនឹងគឺគាត់ធ្វើចឹងមែនហើយពេលហ្នឹងក៏ខាងសិស្សទាំងអស់គ្នានឹងក៏នាំគ្នានិយាយថាត្រូវហើយលោកគ្រូគឺប្រសាងនឹងហើយដែលបានធ្វើឲ្យខ្លួននឹងគឺវិយុបមិញគឺបានដាច់អោខោឲ្យបានមានខ្លាមកតាមសម្លាប់ នេះសំនាងល្អដែរដល់សារតែខ្ញុំចេះមនអាគុំបើសិនជាខ្ញុំមិនចេះមនអាគុំប្រកាសណាស់ខ្ញុំនឹងត្រូវខ្លានឹងស៊ីបានទៅហើយអញ្ចឹងហើយសូមឲ្យលោកគ្រូនឹងជួយមកដល់ពួកខ្ញុំផងពេលនោះលោកគ្រូនឹងក៏គាត់បានបង្កើតបានអាគុំគីថាមកមេធៀបទៅការសិស្សគាត់ក៏ថាមនអាគុំគីថានឹងអាចបង្ក្រាបព្រៃខ្លាដែលជាខ្លាអាគុំបានទាំងអស់តែម្ដងដូច្នេះហើយសិស្សឯងមិនបាច់ខ្វល់ទីទេបើសិនជាមាននឹងប្រាមុនអាគុំគីថានឹងទៅ តែពេលហ្នឹងលោកគ្រូដាំហ្នឹងគឺគាត់មិនបានដាស់មកឃើញប្រសាងយ៉ប់និងប្រសាងផលនោះទេក្រាន់តែលើតសិស្សនិយាយតែបំណោះបើសិននិយាយថាប្រសាងពីរអង្គហ្នឹងគឺគ្មានចេះមុនអកុំអីទេក្រាន់ដល់បោកស៊ីបោកផឹកតែបំណោះដូច្នេះហើយគាត់នៅបងក្រៅប្រសាងហ្នឹងឲ្យចែងពីក្នុងស្រុកភូមិរបស់គាត់អញ្ចឹងហើយគឺគាត់មិនដឹងថាប្រសាងណានឹងមកពីណាមកពីណីនោះទេបន្ទាប់ឡើងមកហ្នឹងក៏បានធ្វើពិធីមួយ គេហៅថាវិធីអញ្ជើញនៃមនាកុំរបស់គ្រូគាត់ណាដែលគាត់បានរៀបចំតែសិស្សរបស់គាត់ទេគឺអត់មានបានលោកគ្រូគាត់ធ្វើវិធីទេពេលហ្នឹងគាត់បានឡើងទៅកន្លែងបញ្ចុះសាកសពមួយសាទៀតរួចហើយគាត់បានផ្សែមនាកុំវិធាដល់បីបន្លែងព្រីដែលបានចិញ្ចឹមនឹងមកព្រីសពព្រីក្បាល8ហើយនឹងវិញ្ញាណខ្មោចស្រីដែលចិញ្ចឹមកូនហ្នឹងគឺបានធ្វើឡើងឡើងតែម្ដង បន្ទាប់ឡើងមកហ្នឹងក៏បានធ្វើរុចរាល់ហើយហើយពេលហ្នឹងសុសទាំងអស់គ្នាហ្នឹងណាក៏បានផ្សាយមុនអកុំគិតថាដើម្បីដាក់ទៅកាន់វិញ្ញាណទាំងអស់ហ្នឹងសុំឲ្យវិញ្ញាណហ្នឹងគឺទៅសម្លាប់ប្រសាងហ្នឹងតែម្ដងដែលបានប chainId ជាមួយនឹងប្រសាងបន្ទាប់ឡើងមកហ្នឹងក៏បានវិញ្ញាណហ្នឹងក៏បានអោះអណ្ដែតទៅដល់ផ្ទះរបស់លោកយាយរ័ត្នហ្នឹងអើយលោកយាយរ័ត្នកម្មអីកម្មម្ល៉េះជាមួយនឹងចៅពេលដែរប្រសាងនិមន្តនៅក្នុងហ្នឹងណា ពុកនៅក្នុងហ្នឹងហេតុអីបានជាលោកយាយនឹងការមីកម្មម៉េះពេលហ្នឹងលោកយាយនឹងគឺជិញមកខាងក្រៅទៀតហើយគាត់បានមើលទៅយីចៅចောင်းអាណាគេបង្ខោះខ្លាំងអីទើបយប់របៀបនេះចៅមើលៗនោះហោះអ ндай ដល់លើតុបូលយើងតែម្ដងពេលហ្នឹងក៏យាយនឹងគាត់មើលមិនច្បាស់ហើយចៅស្រីបានខឹងច្បាស់មែនទែនដោយបានគេប្រាប់យាយថាយីៗៗៗនោះៗមិនមែនមិនមែនជាខ្លាយទេយាយយាយមិនមែនជាខ្លាយទេនោះគឺជាជាវិញ្ញាណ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 អ៊ីចឹងទៅហើយក៏និយាយថាយីមានបលកាច់ ហើយនិយាយឯតតតតរបៀបនេះហើយនិយាយអស្ចរ៤មើលស្រាប់តែនាយទៅក៏នាយចំថានិយាយគឺជាវិញ្ញាណទេវិញ្ញាណទេលោកនិយាយក្រាន់តែលើច្បាស់ថាគឺជាវិញ្ញាណភ្លៀងស្រាប់តែគេមិនដំបល់យកมันប្រាប់អញទាំងមយូរួចហើយក៏បានរត់ចូលទៅក្នុងរោងរបស់ខ្លួនតែម្ដងមកក្នុងផ្ទះរបស់ខ្លួនពេលហ្នឹងក៏បានរត់ទៅក៏ប្រសងហ្នឹងក៏បានដឹងថាគឺគេប្រាមកទីដែរដូច្នេះហើយគាត់ក៏បានចេញមកខាងក្រៅអ s រំរបស់គាត់ខាងក្រៅហ្នឹង អាយពេលហ្នឹងក៏គាត់បានផ្សាយមុនអង្គមគិថាដើម្បីប chainId ទៅវិញតែពេលហ្នឹងក៏ដូចជាយู่មិនតាយហើយដោយសារតែប្រសាង២អស់ហ្នឹងគឺគាត់ចង់លេងសើចនិងកូនសិស្សរបស់លោកគ្រូដាមហ្នឹងដែលឈ្មោះថារៈហ្នឹងបន្ទាប់ឡើងមកក៏បានផ្សាយមុនអង្គមគិថាចောင်းដੂងវិញ្ញាណហ្នឹងទាំងអស់តែម្ដងធ្វើឲ្យដੂងវិញ្ញាណហ្នឹងគឺมันអាចទៅណាបានទេបន្ទាប់ឡើងមកដੂងវិញ្ញាណដោយសារតែចាញ់រទ្ធិអនុភាព និងប្រសងក៏បានយងមវមកកានប្រសងសូមឲ្យប្រសងហ្នឹងជួយដោះលែងខ្លួនតើខ្លួននឹងឡែងហ៊ានមកធ្វើបាបប្រសងទៀតហើយតែពេលហ្នឹងប្រសងក៏គាត់មានបាទចង់លែងសើចនឹងខាងកូនសិស្សលោកគ្រូរះអើលោកគ្រូដាំនឹងដែរតែគាត់បានប្រាប់ថាអើល្អបើថ្ងៃក្រោយហ៊ានមកទៀតយើងនឹងចាប់ឯងតាកោមកឲ្យឯងចាប់ជាតិនោះទេទោះបីយើងជាប្រសងក៏ដោយតែមានការកំណត់ដែរតែឥឡូវនេះគឺយើងអាចដោះលែងពួកឯងបាន តែពួកឯងត្រូវតែធ្វើតាមអញបើសិនជាមិនធ្វើតាមទេប្រកបជាអញនឹងទៅចាប់ដល់កន្លែងតែម្ដងពេលហ្នឹងខាងវិញ្ញាណរបស់ហ្នឹងក៏បានប្រាប់ថាញោមនឹងធ្វើតាមតែពេលហ្នឹងក៏បានប្រាប់ថាឯងត្រឡប់ទៅវិញបាក់ឃើញលោកគ្រូឯងកំពុងទៅសោតឯងទៅលោកមិនឡាច់លោកគ្រូឯងទៅហើយយើងនឹងខាងនេះយើងនឹងឲ្យរយខ្លួនបន្ទាប់ពីលឺរបៀបនេះហើយក៏បានប្រាប់ថាអត់អីទេញោមនឹងត្រឡប់ទៅវិញទៅធ្វើរបៀបនេះ ទោះជាត្រូវឪពុករបស់ខ្លួនវាយធ្វើបាបក៏ខ្លួនត្រូវតែធ្វើដែរបន្ទាប់ឡើងមកក៏បានហោះអណ្ដែតត្រឡប់ទៅវិញហេដូចនីសាយ៉ាងម៉េចអើយនោមចុះនោមឡើងដោយអ្នករត់សំបុត្រចឹងណាបន្ទាប់ពីដល់នឹងវិញស្រាប់តែលោកគ្រូរាក់ដែលជាសិស្សលោកគ្រូดำហ្នឹងក៏បានឃើញព្រៃត្រឡប់មកវិញដោយនឹកឃើញថាប្រកາດជាព្រៃហ្នឹងអាចសម្លាប់ប្រសងនឹងបានឬក៏បំពេញប្រសងហ្នឹងតែពេលហ្នឹងគឺទៅស្លាសតែម្ដងពេលហ្នឹងវិញ្ញាណមកវិញក៏បានផ្លុំឡើងប៉ើងសិស្សសិស្សរបស់ អើខាងលោកគូดำគឺប៉ើងទៅអស់គ្នាតែម្ដងប៉ើងរហូតតតាយអសិសហ្នឹងគឺទ្រាំទ្រមិនបានក៏នាំគ្នារត់ចាត់ខ្ចាយចេញពីក្នុងហើយវិញ្ញាណដែលបានប្រើហ្នឹងក៏បានលោកម្លាចរហូតតទៅដល់ផ្ទះរៀងរៀងខ្លួនធ្វើឲ្យម្ដាយឪពុកណារបស់រយៈហ្នឹងគឺបានជ្រុះសក់នៅក្នុងពេលហ្នឹងតែម្ដងដោយសារតែបានឃើញដួងវិញ្ញាណមកលោកម្លាចខ្លួនស្រស់ស្រស់របៀបនេះពេលដែលឃើញរបៀបនេះហើយធ្វើឲ្យម្ដាយឪពុក របស់រយៈនឹងគឺបានឈឺជាតំនឹងដោយសារតែរងគ្រោះដោយបានឃើញដួងវិញ្ញាណស្រស់ស្រស់ពេកដូច្នេះហើយធ្វើឲ្យគាត់នឹងគឺត្រូវដួងវិញ្ញាណនឹងយកព្រលឹងបានពេលដែលបានដឹងថាដួងវិញ្ញាណរបស់ឪពុករបស់ខ្លួនត្រូវបានខាងខ្មោចយកទៅចឹងដូច្នេះហើយក៏បានតោក្រាបថ្វាយបង្គំលោកគ្រូសូមឲ្យលោកគ្រូនឹងជួយទៅដល់ឪពុកម្ដាយរបស់ខ្លួនផងឪពុកម្ដាយរបស់ខ្លួននឹងត្រូវបានដួងវិញ្ញាណហើយត្រូវបានវិញ្ញាណគេយកក៏ដួងព្រលឹងព្រលឹងទៅ មកគ្នាហើយលោកគ្រូក៏គាត់បានមកដល់តែម្ដងលោកគ្រូដ ாம் ក៏បានមកដល់គាត់ក៏បានរៀបចំកន្លែងរបស់គាត់ហើយក៏គាត់បានធ្វើពិធីពេលហ្នឹងគាត់បានប្រោមុនអង្គមគិតថាដើម្បីហៅអន្តួងវិញ្ញាណរបស់ខាងឪពុករបស់រែកហ្នឹងឲ្យត្រឡប់មកវិញតែអន្តួងយ៉ាងណាក៏អន្តួងអត់បានដែរក៏នៅតែឲ្យมันបានត្រឡប់មកវិញដូច្នេះហើយគាត់ក៏បានប្រាំរែកថាមិនដៃទេសើ យប់នឹងខ្ញុំលោកគ្រូនឹងតោកន្លែងដែរមកចោះសាក់សបដើម្បីអន្តោងហាវមកម្ដងទៀតពេលហ្នឹងក៏រាក់បានជឿទៅលើលោកគ្រូយ៉ាងខ្លាំងគឺជឿថាលោកគ្រូនឹងអាចធ្វើឲ្យអពុករបស់ខ្លួនអាចដឹងខ្លួនមកវិញដោយបានឲ្យពេញលែងដូចជាអ្នកដែលផ្សេងដែរបន្តលើមកលោកគ្រូនឹងក៏បានឡើងតោកន្លែងដែរគាត់បាននិយាយគឺឡើងតោកន្លែងមកចោះសាក់សប គាត់បាន41ឧកមគិតថាយ៉ាងច្រើនតែมันអាចយកមកវិញបានទោះទៅសោះពេលហ្នឹងក៏អស់សង្ឃឹមខ្លាំងមែនតេនហើយពេលហ្នឹងក៏បានលោកយាយរាត់ហ្នឹងក៏គាត់បានប្រាប់ថារបៀបរបៀបនេះណាទាល់តែប្រសង់តើបអាចធ្វើបានបើមិនជឿទេយើងអាចសាកបាន ពេលហ្នឹងក៏រយៈហ្នឹងតាមមិនជឿទេទៅលើប្រសាងគឺមិនជឿតតសោះតែពេលហ្នឹងគឺប្រសាងញាប់ប្រសាងផលក៏បាននិមົນមកដល់ទីហ្នឹងបានទៅហើយពេលហ្នឹងក៏គាត់ថាបាជឿមិនជឿក៏គាត់មិនប្រាអជឿដែរតែពេលនេះគឺគាត់ចង់ជួយសង្គ្រោះជីវិតមនុស្សទេដូច្នេះហើយគឺកុំលោកដៃអីមិនតបឡើងមកហ្នឹងក៏គាត់បានមើលទៅដល់ឧបុករបស់រយៈហ្នឹងហើយក៏បានបាក់អង្គុយស្មឹងស្មាតហើយក៏គាត់បានប្រាប់ថាគាត់នឹងទៅយកនៃដួងវិញ្ញាណរបស់ អពុកអ្នកមកវិញតែអ្នកនៅស្ងៀមហើយជួយមើលខ្លួនប្រានរបស់យើងផងបន្ទាប់လာមកគាត់បានខ្សែបួនអកុមគិតថាហើយក៏បានដកដួងវិញ្ញាណរបស់គាត់ចេញពីក្នុងខ្លួនប្រានតែម្ដងហើយបានបន្តដល់គន្លែងមួយគន្លែងនេះគឺសិតសឹងតែជាគន្លែងអមមនុស្សនិងឃុំគ្រងវិញ្ញាណទាំងអស់គ្នាបន្ទាប់ពីគាត់បានបន្តដល់គន្លែងនោះគាត់ក៏បានឃើញដួងវិញ្ញាណរបស់អពុករៈនឹង ពេលហ្នឹងក៏គាត់បានទៅក៏បានបវររណាសូមដួងវិញ្ញាណហ្នឹងត្រឡប់មកវិញតែម្ដងបន្ទាប់ពីបានដួងវិញ្ញាណត្រឡប់មកវិញចូលមកក្នុងខ្លួនប្រាណពេលហ្នឹងក៏រយៈហ្នឹងក៏ចាប់ផ្ដើមនៅមុនអង្គមខ្លាំងមែនទែនតើប្រសងនៅលោកគ្រូគាត់ហ្នឹងតើមួយណាមុនអង្គមខ្លាំងអញ្ចឹងណាពេលហ្នឹងក៏លោកគ្រូហ្នឹងបានឃើញផ្ដាល់តែម្ដងលោកគ្រូហ្នឹងបានឃើញផ្ដាល់ប្រសងញាប់ហើយនឹងប្រសងផលពេលហ្នឹងលោកគ្រូហ្នឹងក៏គាត់បានឃើញរបៀបនេះ ហើយគាត់គាត់ឲតតុងចាត់ថាប្រសានឹងមានមនគុំនោះទេពេលហ្នឹងគឺគាត់ចង់សាតែម្ដងដោយគាត់បានយកទឹកមួយផ្ដលយកដងមកហាច់គាត់បានយកទឹកមួយផ្ដលហ្នឹងយកទៅប្រកែងប្រសាពីរអង្គហ្នឹងពេលដែលប្រសាពីរអង្គដឹងហើយថាទឹកនៅក្នុងផ្ដលហ្នឹងគឺបានប្រើមនគុំដើម្បីដាក់មកកានខ្លួនតែប្រសាពីរអង្គហ្នឹងគឺគាត់នៅតែឆានទឹកហ្នឹងចឹង ដោយសារតែទឹកហ្នឹងគឺជាខាងគេប្រកែនដូច្នេះហើយត្រូវតែឆានទោះជាឆ្នាំពុលក៏គាត់ត្រូវតែឆានដែរតែមុននឹងគាត់ឆានហ្នឹងក៏គាត់បានអត់ទើកកសល់ទៅកាន់អ្នកប្រកែនគាត់ទៅថាឥឡូវនេះគឺបអាសអឈ្មោះดำដែលបានប្រកែនទឹកនេះឲ្យមកអាត្មាដូច្នេះហើយអាត្មានឹងឆានទឹកនេះតែបើសិនជាក្នុងទឹកហ្នឹងមានមុនអកុំអីដែលក្រចិងរាយសុំឲ្យមុនអកុំចិងរាយហ្នឹងត្រឡប់ប្រកັນម្ចាស់ដើមវិញផងពេលកំពុងតែឆានហ្នឹងបើសង់ឆានមួយក្អឹកគឺលោកតាดำហ្នឹងគឺគាត់ លុតជង្គង់មួយលុតជង្គង់មកខាងពេលដែលប្រសងឆាន់មកសាទៀតស្រាប់តែលុតជង្គង់មកសាទៀតពេលហ្នឹងប្រសងក៏ចាប់ដ้ามលេបកឹកទី3ស្រាប់តែក្បាលរបស់នៃខាងលោកគ្រូដាំហ្នឹងក៏ចាប់ដ้ามអោនទៅដល់ដីបាត់ទៅហើយ ពេលហ្នឹងលោកគ្រូដាំក៏បានដឹងថាប្រសាងពីរអង្គហ្នឹងសិតសឹងថាជាប្រសាងដែលមានមនឯកុមខ្លាំងប្រកាយដូច្នេះហើយក៏បានលុតជង្គង់ហើយកលើកដាយប្រន្នတ်បាត់ទៅកាន់ប្រសាងហ្នឹងតែម្ដងដោយបានប្រាប់ថាខ្ញុំគណៈចោះចាញ់ទៅលើសិលសាស្នឹងទៅលើមនឯកុមរបស់ប្រសាងហើយប្រសាងមានមនឯកុមខ្លាំងប្រកាយមែនដូច្នេះហើយខ្ញុំគណៈសូមមកកោតខ្លាចទៅដល់ប្រសាងតែពេលហ្នឹងណាក៏ខាងកូនសិស្សរិះរបស់លោកគ្រូដាំហ្នឹង ក៏គាត់អត់យល់ព្រមដែរដនសាតែលោកគ្រូខ្លួនគឺខ្លាំងគឺពូកែរឿងខ្លាអីមិនក៏លោកគ្រូគាត់អាចបងក្រាបបានដែរខ្មោចព្រៃបៃសាច់ក៏លោកគ្រូគាត់បងក្រាបបានដែរចាំឲ្យតែបានជាអោលំតូនទៅកាន់ប្រសងរបៀបនេះគឺគាត់មិនយល់ព្រមនោះទេរួចឲ្យគាត់ក៏បានហៅលោកគ្រូគាត់ថាលោកគ្រូហេតុអីបានលោកគ្រូគោរពតូវកាន់នូវប្រសងរបៀបនេះ ប្រសង់នឹងគ្មានមុនឧកົມមកកានលោកគ្រូទេខ្លួនបានសាកល្បងប្រសង់នឹងវាច្រើនដងហើយប្រសង់នឹងគឺមិនមានសិលសាអ្វីទេមានតែការអួតអាងតែប៉ុណ្ណោះហើយនេះប្រហែលជាគុណសម័តរបស់លោកគ្រូដែលបានហៅដូងវិញ្ញាណរបស់ឪពុកខ្ញុំចូលមកក្នុងខ្លួនប្រាណវិញมันមិនមែនជាគុណសម័តរបស់សង់នោះទេពេលនោះលោកគ្រូក៏បានប្រាប់ថាប្រសង់នេះគឺជាអ្នកមានប៉ុនប្រសង់នេះគេមិនសម្ដៅទៅលើមុនឧកົມខ្លាំងបកាយនោះទេ បើសង្កេតសម្ដៅតកាដែលជាអត់ធមុតអត់ទ្រាំហើយត្រាស់ដឹងអំពីធောនោះហើយគឺជាមុនអកុំថ្លៃខ្លារបស់គាត់ហើយជាពិសេសនេះគឺការដឹងគុណទៅកាន់បិតាប َيْ ដានោះហើយគឺជាទ្រពសម្បត្តិដ៏ត្រជាក់របស់កូនកូន តែពេលដែលលោកគ្រូដាមបណ្ដាវទៅដល់រយៈចឹងហើយរយៈនឹងគឺអត់អត់ស្ដាប់ទេអត់ស្ដាប់ទេពេលហ្នឹងគឺបានបដិញប្រសងនឹងឲ្យចេញពីផ្ទះរបស់ខ្លួនហ្នឹងតែម្ដងដោយគិតថាពុករបស់ខ្លួនបានចូលមកក្នុងខ្លួនប្រាໄວហ្នឹងគឺដោយសារតែលោកគ្រូទេអញ្ចឹងហើយគឺមិនជឿតតសោះហើយគាត់នៅស្រុកភូមិហ្នឹងណាគឺមិនជឿដែរក៏បានបដិញប្រសងនឹងឲ្យចេញពីទីហ្នឹងតែម្ដងហើយពេលហ្នឹងណាដោយសារតែភាពខឹងហើយក៏បានធ្វើម ුණ កុំ ដាក់អំពើទៅកាន់ប្រសងនឹងតែម្ដងយីមនុស្សយើងហេតុអីបានជីចង់ឈ្នះចង់ចាញ់គ្នាម្ល៉េះដោយសារអវ័យដោយសារតែចង់ចាញ់ចង់ឈ្នះនេះហើយបានធ្វើឲ្យឪពុករបស់ខ្លួនហ្នឹងស្្លាប់ក៏ឲ្យรู้មកវិញតែមិនដឹងពីគុណរបស់ព្រះសង្ឃដូច្នេះហើយក៏បានបដិញ្ញ์ប្រសងហ្នឹងឲ្យចេញពីក្នុងផ្ទះរបស់ខ្លួនហើយក៏បានរៀបចំមោជោបាយដើម្បីដាក់អំពើប្រសងនឹងតែម្ដងហើយការដាក់អំពើហ្នឹងណា គាត់ចេះអំពីលោកគ្រូដាំនឹងដែរដោយលោកគ្រូដាំគឺគាត់មិនដឹងថាសិស្សរបស់គាត់ហេតុអីបានជាប្រើអំពើដល់ខ្មៅងងឹតអីរបៀបនេះដោយសារតែចង់ឈ្នះចង់ចាញ់នឹងប្រសងហ្នឹងហើយលោកគ្រូដាំនឹងក៏គាត់បានប្រាប់ជារឿយរឿយដែរថាគុំចង់ឈ្នះគុំចង់ចាញ់នឹងប្រសងឲ្យសោះប្រសងគឺជាប្រសងដែលមានប៉ុនហើយប្រសងគឺគាត់ចេះ តំណងធរជាពិសេសហ្នឹងគឺគាត់លះបងហើយកម្មតណ្ហាឬកលេសដូច្នេះប្រសងហ្នឹងគឺជាប្រសងស្រាយបនសុំកុំទៅសាកល្បងជាមួយនឹងប្រសងឲ្យសោះប្រសងគឺគាត់មិនចេះមុនអាគុំគេថាក៏យើងត្រូវតែគោរពនោះដែរគាត់និយាយអញ្ចឹងណាតែពេលហ្នឹងគឺសិស្សរបស់គាត់គឺអត់ស្ដាប់តរលោកគ្រូទេអត់ស្ដាប់ហ្មងគាត់បានធ្វើមុនអាគុំហើយគាត់បានធ្វើគេថាអាគុំធមុបណាតដាក់ប្រសងហ្នឹងដោយយក មដាយអពុករបស់ខ្លួននឹងទៅជាយានជំនិះឬក៏ជាអ្នកដឹកជញ្ជូនដើម្បីធ្វើឲ្យប្រសង់នឹងជាតុកចិត្តដែលគាត់បានរៀបចំនៃការដំស្លដែលគាត់បានស្លកំឡោកកគោណាដែលយកទៅប្រគេនប្រសង់នៅតែម្ដងដើម្បីប្រសង់ឆាន់ប្រសង់នឹងនឹងត្រូវបានជាប់ទៅនឹងការដែលខ្លួនបានកិតតុក គឺជាប់ទៅនឹងអង្ភើដែលខ្លួនបានដាក់ទៅដល់ប្រសាងនឹងតែម្ដងហើយក៏បានប្រះឲ្យម្ដាយឪពុកនឹងគឺយកទៅប្រកែនប្រសាងតើបងប្អូនដឹងទេថាតើពេលប្រសាងហូបឬក៏ប្រសាងឆាន់តើប្រសាងត្រូវទៅនឹងអង្ភើនឹងដែរឬទេ